កម្មវិធីបោះជំរុំអន្តរជាតិប្រចាំឆ្នាំ2018លើកទី8លើប្រធានវត្តការអប់រំចិត្តយុវជនឲ្យមានភាពជាអ្នកដឹកនាំប្រកបដោយសីលធម៌និងគុណធម៌ដល់ប្រព្រឹត្តទៅរយៈពេល3ថ្ងៃនៅសាលមហោស្រុកកោះពេជ្រសនីសិទ្ធសាព័ត៌មានស្រីពីបោះជំរុំអន្តរជាតិលើកទី8ប្រចាំឆ្នាំ2018នៅព្រះរាជាណាចក្រកម្ពុជារបស់អង្គការសម្ព័ន្ធយុវជនអន្តរជាតិក្រៅប្រធានបទ ការអប់រំចិត្តយុវជនឲ្យមានភាពជាអ្នកដឹកនាំប្រកបដោយសីលធម៌និងគុណធម៌ជាពិសេសអប់រំបណ្ដុះបណ្ដាលស្មារតីនិងចិត្តគំនិតយុវជនឲ្យក្លាយជាអ្នកដឹកនាំទៅថ្ងៃអនាគតសន្និសីទនេះត្រូវបានប្រព្រឹត្តទៅនៅសាកលវិទ្យាល័យបេលធីកាលពីថ្ងៃទី20ខែមីនាឆ្នាំ2018នៅក្នុងការធ្វើសន្និសីទសារព័ត៌មាននោះក៏មានការជួយចូលរួមពីឯកឧត្តមជីវរដ្ឋាអគ្គនាយករងអគ្គនាយកឋានយុវជនលោក បុតឌីម៉ងប្រធានការិយាល័យចំណេះទូទៅនៃសាលាបឺធីអន្តរជាតិកញ្ញាខឹមសុចនិកានាយកគ្រប់គ្រងផ្នែកលោកកៅវុធីប្រេនដរីទ័ររបស់ក្រុមហ៊ុនបូការីលោកគីមយ៉ុងឈូប្រធានគ្រប់គ្រងIYF World Camp ឆ្នាំ2018លោកហាឈើលប្រធានអង្គការសម្ព័ន្ធយុវជនអន្តរជាតិនៅកម្ពុជាដែលហៅកាត់ថា IYF ដែលមានទីស្នាក់ការធំនៅសាធារណរដ្ឋកូរ៉េ និងមានសាខានៅ 88 ប្រទេសជុំវិញពិភពលោកដែលបានបង្កើតឡើងតាំងពីឆ្នាំ 2001 ក្នុងគោលបំណងផ្តល់ឱកាសឲ្យយុវជនទទួលបាននូវបទពិសោធន៍ដ៏មានតម្លៃនិងអភិវឌ្ឍខ្លួនឲ្យក្លាយទៅជាអ្នកដឹកនាំនៅថ្ងៃអនាគតតាមរយៈកម្មវិធីបោះជំរុំអន្តរជាតិនៅជុំវិញពិភពលោកជារៀងរាល់ឆ្នាំ លោកគឹមយ៉ុងឈូប្រធានអង្គការសម្ព័ន្ធយុវជនអន្តរជាតិ IYF បានមានប្រសាសន៍ថា លោកបានចុះឃោសនាអំពីផលប៉ះពាល់នៅក្នុងស្រទាប់យុវវ័យអំពីបញ្ហាពាក់ព័ន្ធនិងអ្នកប្រព្រឹត្តនិងខ្សែគ្រឿងញៀនលោកក៏បានលើកទឹកចិត្តពួកគេឲ្យផ្តាច់គ្រឿងញៀនតាមរយៈការអប់រំនិងចិត្តគំនិតដែលត្រូវតែសម្លឹងមើលពីបញ្ហាចម្បងរបស់យុវជននិងការផ្លាស់ប្តូររបស់យុវជនជាពិសេសជីវិតថ្មីបន្ទាប់ពីការផ្លាស់ប្តូរ លោកបុតឌីម៉ងប្រធានការិយាល័យចំណេះទូទៅនៃសាលាបឺធីអន្តរជាតិបានឮដឹងថាសាលាបឺធីបានចាប់ផ្ដើមចាប់ដៃគូសហការជាមួយនឹងអង្គការ IYF ចាប់តាំងពី ឆ្នាំ 2011 មកម្លេះដោយការនោះអេដាមលីឆេងអគ្គនាយកបឺធីគ្រប់បានអញ្ជើញទៅទស្សនកិច្ចសិក្សានៅប្រទេសកូរ៉េខាងត្បូងនិងបានអញ្ជើញចូលរួមកម្មវិធីបោះជំរុំ Welcome នៅទីនោះផងដែរ អេដាមក៏បានចាប់អារម្មណ៍នៅសកម្មភាពរបស់សិស្សនិស្សិតដែលបានធ្វើការគ្នាជាក្រុមនិងបានផ្លាស់ប្តូរគំនិតគ្នាយ៉ាងបានយ៉ាងល្អជាពិសេសគឺគ្រប់ថ្នាក់ដឹកនាំរបស់អង្គការ IYF បានធ្វើបទបង្ហាញអំពីវិធីសាស្ត្រអប់រំផ្លូវចិត្តដល់សិស្សនិស្សិតបានយ៉ាងជោគជ័យនិងមានការគាំទ្រយ៉ាងខ្លាំងក្លាដូច្នេះហើយទើបបេលធីគ្រប់បានចុះអនុសារណៈជោគយល់ MOU ជាមួយនឹងអង្គការ IYF ចាប់តាំងពីពេលនោះមកនឹងបានជួនសិស្ស និស្សិតរបស់បេតធីទៅធ្វើទស្សនកិច្ចនៅប្រទេសកូរ៉េខាងត្បូងជាច្រើនអ្នកផងដែរអាយដមជីវរដ្ឋាអគ្គនាយករងអគ្គនាយកឋានយុវជននៃក្រសួងអប់រំយុវជននិងកីឡាបានមានប្រសាសន៍ថាដោយសង្កេតឃើញនៅសកម្មភាពរបស់អង្គការ IYF កំពុងតែយកចិត្តទុកដាក់ដល់យុវជនកម្ពុជាក៏ដូចជាយុវជនទូទាំងពិភពលោកយ៉ាងខ្លាំងក្លាទៅលើផ្នែក ផ្លូវចិត្តផ្នែកអប់រំផ្លូវចិត្តដូច្នេះក្រសួងអប់រំយុវជននិងកីឡាបានគាំទ្រយ៉ាងពេញទំហឹងនៅដំណើរការរបស់អង្គការ IYF នៅកម្ពុជាដើម្បីអភិវឌ្ឍធនធានមនុស្សលើវិស័យអប់រំឲ្យក្លាយជាកម្លាំងចលករយ៉ាងខ្លាំងក្លាក្នុងការអភិវឌ្ឍប្រទេសជាតិសូមបញ្ជាក់ផងថាក្នុងឆ្នាំ 2018 នេះដោយអនុវត្តតាមគោលការណ៍ប្រចាំឆ្នាំក៏ដូចជាកិច្ចព្រមព្រៀងរវាងអង្គការសម្ព័ន្ធយុវជនអន្តរជាតិ ដែលជាសាខាប្រចាំនៅកម្ពុជានិងក្រសួងអប់រំយុវជននិងកីឡាអង្គការសម្ព័ន្ធយុវជនអន្តរជាតិប្រចាំនៅកម្ពុជាបានសហការជាមួយនឹងក្រសួងអប់រំយុវជននិងកីឡានិងសាកលវិទ្យាល័យបឺធីអន្តរជាតិរៀបចំកម្មវិធីបោះជំរុំអន្តរជាតិប្រចាំឆ្នាំ 2018ជាលើកទី8នៅព្រះរាជាណាចក្រកម្ពុជាលើប្រធានបទស្តីពីការអប់រំផ្លូវចិត្តយុវជនឲ្យមានភាពជាអ្នកដឹកនាំប្រកបដោយសីលធម៌ និងគុណធម៌ដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី22រហូតដល់24ខែមីនាឆ្នាំ2018នេះតទៅនៅសាលមហោស្រពកោះពេជ្រដែលមានសិស្សនិស្សិតចូលរួមចំនួនជាង3000នាក់និងមានវាគ្មិនបណ្ឌិតបាក់អុកស៊ូជាស្ថាបនិកអង្គការសម្ព័ន្ធយុវជនអន្តរជាតិនិងវាគ្មិនល្បីៗជាច្រើនទៀត
ការអប់រំសមត្ថភាពនិងចិត្តគំនិតបង្រៀនអំពីភាពជាអ្នកដឹកនាំដ៏ត្រឹមត្រូវបើយុវជនអាចដឹងអំពីមូលហេតុនិងគោលបំណងពិតនៃជីវិតរបស់ខ្លួននោះយុវជនអាចមើលឃើញពីពិភពលោកយ៉ាងច្បាស់លាស់តាមរយៈការអប់រំបណ្ដុះបណ្ដាលក្នុងកម្មវិធីបោះជំរំអន្តរជាតិយុវជនអាចរកឃើញនូវរូបភាពខ្លួនឯងនិងអាចចាក់ចេញពីផ្នត់គំនិតដ៏តូចចង្អៀតរបស់ពួកគេនិងអាចទទួលនូវសមត្ថភាពក្នុងការដឹកនាំដ៏ត្រឹមត្រូវក្នុងសម័យបច្ចុប្បន្ននិងអាចរៀនពីផ្នត់គំនិតក្នុងការរស់នៅដើម្បីអ្នកដទៃនេះគឺជាពេលវេលាក្នុងការរៀនសូត្រអំពីចិត្តដែលកម្មវិធីបោះជំរំអន្តរជាតិចង់ដល់ឲ្យសិស្សនិស្សិតតាមរយៈម៉ោងអប់រំស្មារតីនិងចិត្តគំនិតយុវជនអាចគិតមនោទៀតអំពីអត្តន័យដ៏ពិតនៃជីវិតនិងភាពជោគជ័យដែលគេបានផ្លិចក្នុងជីវិតដ៏មមាញឹករបស់ពួកគេបាទតកតងទៅនឹងអង្គការ IYF បាទគឺជាអង្គការមួយដ៏ល្បីរបស់ប្រទេសកូរ៉េខាងត្បូងគ្នាពួកឯងអង្គការIYF គឺផ្ដោតទៅលើការអប់រំចិត្តដល់សត្វយុវវ័យបាទជាពិសេសគឺសិស្សនិស្សិតតែម្ដងគឺទូទាំងពិភពលោកមកតាមឲ្យដឹងគឺអង្គការ IYF ហ្នឹងគឺបាទមានទីតាំងលើទូទាំងពិភពលោកតែម្ដងណាគឺជាង80ប្រទេសជាឯណោះណាអញ្ចឹងនេះគឺជាយើងឃើញថាកលេសមកបច្ចុប្បន្ននេះគឺអង្គការ IYF បានជួយសិស្សនិស្សិតកម្ពុជាយើងច្រើនណាស់បាទថាគឺថាកន្លងមកកាលឆ្នាំទៅនឹងអង្គការក៏បានមកបាទមកធ្វើបទបង្ហាញអំពីបាទលក្ខណៈគេថាផ្លូវចិត្តមួយចំនួនដើម្បីឲ្យសិស្សនិស្សិតយើងមានការបាទមានការផ្លាស់ប្ដូរផ្នត់គំនិតពីអាក្រក់មកល្អវិញខ្ញុំស្ដាប់ប្រសាសន៍បាទរបស់លោកកឹមយងខ្ជូរតិចបាទហើយរីអាយសិនទៅទៅគាត់បានធ្លាក់ទៅក្នុងភាពងងឹតក៏ប៉ុន្តែតាមរយៈការអប់រំទៅកាន់ចិត្តរបស់យើងនេះគឺចិត្តរបស់ពួកគេខ្លាំងទៅដែលធ្វើឲ្យជីវិតរបស់ខ្លួនរបស់ពួកគេក៏ពុំនៅយ៉ាងត្រឹមត្រូវតាមត្រូវការពិតយុវជនពេលដែលពួកគេធ្លាក់ទៅក្នុងផ្លូវងងឹតពួកគេអត់មានកម្លាំងអ្វីដែលអាចជួយខ្លួនពួកគេឲ្យចាក់ចេញពីភាពងងឹតនោះទេគឺ학생들이이제자주어두움에ស្ដាប់រឿងដែលងងឹតងងឹតចិត្តរបស់ពួកគេក៏ទៅឯភាពងងឹតនោះតែបើពួកគេស្ដាប់រឿងដែលល្អល្អចិត្តរបស់ពួកគេក៏ទៅជាល្អដែរទៅវាបើនេះអញ្ចឹងពួកគេនិយាយប៉ាលីយើងឃើញថានៅពេលដែលសិស្សគេបានស្ដាប់តន្ត្រីឃើញថាចិត្តរបស់ពួកគេក៏ប្រាប់ទៅច្រើនដែរគឺបានគង្យល់ទូទៅ학생들이듣고보면서마음의생각을많이바꿀នៅក្នុងកម្មវិធីយើងគឺមានការសំដែងច្រើនហើយមានមេរៀនជាច្រើនដែលសិស្សបានស្ដាប់អស់នេះសរុបមកធ្វើឲ្យសិស្សបានប្រាប់ទៅចិត្តគឺ공연이끝난후에이제명사들이와서강연도를하시고បន្ទាប់ពីមានការសំដែងអញ្ចឹងគឺយើងមានវាគ្មិនអញ្ចឹងហ្នឹងគេទៅ하고이캄보디아도하는데요កម្មវិធីបោះជំនុំយើងនេះគឺយើងបើកនៅប្រទេសកម្ពុជាផងហើយនៅប្រទេសកូរ៉េផងយើងតែទី캄보디아에있는청소년들을한국캠프에초대도합니다យើងមានការអញ្ជើញសិស្សខ្មែរទៅចូលរួមការបោះជំនុំនៅកូរ៉េក៏មានដែរ